Cho ngay cái này bỏ ýនេះបងអូន អូអានេះខ្យងស្រែ ចានេះlà nước sạch ngay luôn ចានេះយក1 គីឡូ 10000លក់ដាច់ទេឥឡូវអី ដាច់ដែរអូនមួយដែរ ជួយទិញខ្យង2ថ្ងៃឡើងចង់ហូបស៊ុបខ្យងចាអូទុយទូចហ៎ស្រួលក៏ច្រាមញាត់ហូបបន្លែសិនបន្លែទៅឡើងណានេះសបោឡើងនេះកន្លែងនោះស្ទះហើយនោះតោះទៅមុខហ្មងជប់ឲ្យម៉ូតូអីចឹងសតតែមកហូបស្រែណាអូថ្ងៃហ្នឹងត្រីល្អមែនបងប្អូនមានកញ្ចុះមានអីអូតំណងណាអានោះត្រីយើងធ្វើឲ្យស្រាច់យើងលក់ប៉ុន្មានត្រីហ្នឹងមកពីណាត្រីទលេអូល្អណាយកនេះកន្លះគីឡូមកខាងអរិយសាច់ត្រីទលេចាអរគុណចាថ្ងៃនេះត្រីល្អបងប្អូនមានអានេះត្រីកំងអាហ្នឹងយើងយកទៅចំហុយហើយនេះត្រីទលេនេះគាត់យកមកនេះអាហ្នឹងយើងយកខែនេះវាថ្លៃតាមធម្មតាត្រីហ្នឹងយកទៅធ្វើប្រហុកឆ្ងាញ់ណាចាហើយមានត្រីក្រហមត្រីកាហែត្រីប្រាអញ្ចឹងណាបងប្អូនហើយនេះត្រីកញ្ចុះតែខ្ញុំត្រីទិញហើយឥឡូវនេះចង់ទៅរកបន្លែម្ដងនោះបន្លែលេងបន្លែស៊ុបតកួនណាបងតកួនចិនខ្ញុំមិនដែរហូបសោះកដៀងឆ្ងាញ់អត់ពូគេថាល្វីងហ៎អូអាហ្នឹងគេហៅស្លឹកកដៀងអូខ្ញុំមិនដែរញ៉ាំសោះស្លឹកកដៀងបងប្អូនបងក៏ថាហ្នឹងគឺយកស្លម្ជូរស្លប្រហើរស្លម្សៅត្រូវតែខ្ញុំមិនដែរញ៉ាំអាហ្នឹងតាមតំបន់ចាតកួនហើយផ្សិតម្ជុលគល់លខៃម្ដេងលក្រូច1000ណាពូមានម្ទេសក្រហមទេពូម្ទេសនេះម្ទេសឆ្អើម្ទេសហាឆ្អើឆ្អើមានអាបុកអាច្រាមហើយក៏មានចាយកច្រាមហើយកំប៉ុងទូចហើយខ្ទឹមសមានទេពូមានអូទិញឲ្យហើយអស់ផ្លេចមកអាហ្នឹងចង់ជាថងហ្មងមួយថងប៉ុន្មានពូមួយថង2000យក2ថងហ្មងពូចាំបោកចូលគ្នាប៉ុងទាលក់មិនពូថ្មីដែរពូតែខ្លាចតាគោះទៅថ្ងៃមុនទិញគេ20លេងយាឡើងចង់5 10ចុះ10មកពូត្រូវក្តៅពេកចុះអូយមានត្រីឆ្អើទៀតត្រីឆ្អើនឹងបុកម្ជូរកសាំងឆ្ងាញ់ណាបងប្អូនត្រីឆ្អើបុកម្ជូរកសាំងណាហើយខ្ញុំមានកសាំងឆ្កោះគីឡូដាក់នៅក្នុងទូទឹកកកស្រាទៀតនេះតែថ្ងៃហ្នឹងទិញគ្រឿងក្រៅផ្សេងហើយនឹងយកទៅធ្វើស៊ុបញ៉ាំសិនចាំបាញ់លុយបានតាបងហ៎ណែបងយកមកច្បាយនេះហ្មងចាំបោកលុយសោះមិនហ៎បងអស់ម៉ានសរុបពូ27500ខ្ញុំមកនេះមកចំម៉ោងគេអ្នកធ្វើការចាញ់ណាបងប្អូនពីមុនអត់សូវមានមនុស្សច្រើនយ៉ាងនេះហើយក្រោយនេះអត់មានគេលក់អីទេចាប់ពីមានបងប្អូនអ្នកធ្វើការគាត់មកធ្វើការយ៉ាងមានអ្នកលក់ច្រើនឥឡូវខ្ញុំទៅសិនណាម្រះចាំរកតាមក្រោយសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានមកពីផ្សារវិញហើយថ្ងៃនេះអ្នកឃើញចង់ញ៉ាំស៊ុបខ្យងហើយក៏ធ្វើវីដេអូដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាវិធីធ្វើស៊ុបខ្យងខ្ញុំបែបណាគ្រឿងផ្សំអត់មានអីច្រើនទេបងប្អូនគឺមានតែខ្យងហើយបន្លែនេះទុកយើងញ៉ាំជាមួយទឹកស៊ុបដែលយើងធ្វើខ្យងហើយអ្វីដែលយើងអត់បាននោះគឺប្រហិតត្រីឆ្លាតនេះគឺយើងត្រូវញាត់ជាមួយសាច់ខ្យងដែលយើងបានស្ងោរឆ្អិនយកមកច្រាមច្បាច់ជាមួយគ្នាចាហើយបន្តមកទៀតគ្រឿងផ្សំវាគឺយើងត្រូវមានសាតេចានេះសាតេម្ទេសខ្ទឹមសក្រូចឆ្មារំដេងហើយយើងក៏មានស្លឹកក្រូចស្លឹកគល់ស្លឹកគ្រៃផងដែរចានេះគឺ
ទឹកតៅហ៊ូស៊ុបមួយគឺយើងត្រូវតែមានទឹកតៅហ៊ូឬក៏ទឹកត្រីបុកដើម្បីឲ្យមានយើងញ៉ាំស៊ុបជាមួយបន្លែជាមួយសាច់យើងទៅវាមានរសជាតិឆ្ងាញ់បងប្អូនហើយមានអំបិលស្ករសប៊ីចេងហើយយើងមានមីសួរគ្រឿងផ្សំវាតែប៉ុណ្្នឹងឯងបងប្អូនហើយនេះគឺបន្លែដែលយើងចង់ដាក់នៅក្នុងទឹកស៊ុបយើងចង់បន្ថែមអីទៀតតាមចំណង់ចំណូលចិត្តបងប្អូនអញ្ចឹងណាសម្រាប់ខ្យងគឺខ្ញុំបានលាងសម្អាតរួចរាល់ហើយឥឡូវនេះគឺខ្ញុំចាប់ផ្ដើមយកវាមកស្ងោរមួយថ្ងៃនេះមេឃក្តៅខ្លាំងបងប្អូនខ្ញុំមកធ្វើម្ហូបនៅខាងមុខផ្ទះឥឡូវនេះខ្ញុំដាក់ខ្យងចូលសម្រាប់ស្ងោរខ្យងគឺយើងអត់ត្រូវប្រើទឹកទេបងប្អូនចាខ្ញុំដាក់គល់ក្រៃល្ក្រូចរំដេងចូលហើយខ្ញុំថែមអំបិលឲ្យវាមានជាតិបន្តិចចាហើយប៊ីចេងបន្តិចផងដែរបន្ទាប់មកទៀតគឺខ្ញុំគ្របវាទុកចោលវាឡើងពុះចេញទឹកខ្លួនឯងហ្មងសម្រាប់ខ្យងនេះចាឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់បន្លែទុកដាក់វាឲ្យហើយបានយើងធ្វើគ្រឿងផ្សំផ្សេងទៀតដូចជាទឹកជ្រលក់អីសម្រាប់បងប្អូនខ្លះស៊ុបគាត់អត់ចូលចិត្តម្រះទេបើសម្រាប់ខ្ញុំវិញណាស៊ុបប្រើម្រះដាក់ទៅល្វីងតិចឆ្ងាញ់មែនតើបងប្អូនសម្រាប់គល់ក្រៃល្ក្រូចនិងរំដេងនេះគឺយើងត្រូវដាក់ម្លីងដាក់ស៊ុបបងប្អូនពេលដែលយើងមុននឹងយើងធ្វើស៊ុបហ្នឹងគឺយើងត្រូវរំលីងគល់ក្រៃនិងរំដេងហ្នឹងសិនខ្យល់ពេកស្លឹកចេកខូចអស់សម្រាប់ខ្ទឹមនេះគឺខ្ញុំក៏ច្រាមវាទុកពាក់កណ្ដាលយើងធ្វើទឹកតៅហ៊ូពាក់កណ្ដាលទៀតគឺយើងយកទៅឆាជាមួយគ្រឿងយើងធ្វើស៊ុបខ្ទឹមពាក់កណ្ដាលខ្ញុំចាប់ចេញវាអត់សូវម៉ត់អត់បញ្ហាបងប្អូនយើងយកទៅរំលីងវាប៉ុន្តែខ្ទឹមដែលយើងយកមកធ្វើទឹកតៅហ៊ូនេះគឺយើងត្រូវច្រាមវារៀងម៉ត់បន្តិចបានដាក់ទៅវាចូលជាតិគ្នាឆ្ងាញ់ហើយញ៉ាំទៅវាអត់សូវដុំណាឥឡូវនេះយើងងាកមកធ្វើទឹកជ្រលក់ឲ្យហើយបងប្អូនខ្ញុំតៅហ៊ូយើងនេះឲ្យវាបែកចូលគ្នាឲ្យម៉ត់ល្អសិនមកទឹកតៅហ៊ូនេះគឺខ្ញុំធ្វើរសជាតិវារៀងដិតបន្តិចពេលដែលទឹកស៊ុបយើងឆ្អិនហើយយើងដួសទឹកស៊ុបហ្នឹងដាក់ចូលបន្តិចទៀតទៅណាបងប្អូនប៉ុន្តែវាត្រូវមានរសជាតិជូរផ្អែមប្រៃចាពេលដែលយើងជ្រលក់ជាមួយនឹងបន្លែយើងដែលដួសចេញពីស៊ុបមកវាត្រូវគ្នាឆ្ងាញ់មែនតើចាឥឡូវនេះវាបានម៉ត់ល្មមហើយខ្ញុំចាប់ផ្ដើមដាក់ម្ទេសហើយនៅខ្ទឹមដែលយើងបានហាន់វាមិញហ្នឹងដាក់ចូលខ្ទឹមយើងគឺយើងធ្វើឲ្យម៉ត់បែបនេះហ่าបងប្អូនពេលដែលយើងដាក់ចូលនៅក្នុងទឹកតៅហ៊ូយើងទៅវាអត់ដុំពិបាកញ៉ាំទេបន្ទាប់មកទៀតខ្ញុំដាក់ប៊ីចេងចូលខ្ញុំដាក់ស្ករសខ្ញុំដាក់ទឹកត្រីចូលបន្តិចទឹកត្រីនេះទឹកត្រីបកងប៉ាក់របស់ខ្មែរយើងហើយទឹកដោះគោនេះក៏របស់ខ្មែរដែរផលិតនៅក្នុងស្រុកយើងទឹកដោះគោដាក់ទៅតាមរសជាតិដែលបងប្អូនចង់បានណារូបមន្តហ្នឹងគឺចាំបាច់ត្រូវតែបងប្អូនរសជាតិ
តាមផ្ទះបងប្អូនខ្លះគាត់ចូលចិត្តជូរពេកបងប្អូនខ្លះមិនសូវចូលចិត្តផ្អែមពេកទៅតាមនឹងទៅប៉ុន្តែវាត្រូវមានគ្រឿងផ្សំគ្រប់មុខហ្នឹងដែលយើងដាក់ទៅវាមានជាតិចូលគ្នាចាបើយើងអត់សូវចូលចិត្តផ្អែមយើងកាត់បន្ថយស្ករបន្តិចអត់សូវចូលចិត្តជូរយើងកាត់បន្ថយក្រូចឆ្មាចាគាត់ឃើញទឹកតៅហ៊ូឃ្លានទឹកស៊ុបភ្លាមហ្មងបងប្អូននេះកូរច្បល់ចូលគ្នាបែបហ្នឹងមកចាយើងចង់រាវជាងហ្នឹងណាពេលដែលយើងធ្វើទឹកស៊ុបហើយយើងចាក់ដួសទឹកស៊ុបបន្តិចចាក់ចូលក្នុងទឹកតៅហ៊ូហ្នឹងទៅឲ្យវារាវជាងហ្នឹងបន្តិចវាកាន់តែវាឆ្ងាញ់មួយយ៉ាងដែរចាសម្រាប់បងប្អូនចូលចិត្តរាវឥឡូវនេះយើងងាកមកមើលខ្យងវិញគឺឆ្អិនល្អបងប្អូនគ្រឿងផ្សំរៀបចំហើយអស់ខ្យងក៏យើងឆ្អិនល្អដែរចាគាត់ដួសខ្យងចេញមកនេះចង់ញ៉ាំភ្លាមនេះខ្ញុំអត់ដាក់ទឹកទេណាបងប្អូននេះទឹកវាចេញមកហើយចាទឹកវាចេញមកគឺឆ្អិនខ្យងងុំឆ្អិនខ្លួនឯងហ្មងវាចេញពីទឹកមាត់ខ្យងណាបន្ទាប់ពីយើងស្ងោរវាឆ្អិនហើយគឺយើងចាប់ផ្ដើមយកវាមកបេះយកសាច់ប៉ុន្តែសបកយើងអត់ចោលទេបងប្អូនសបកគឺយើងទុកវាម្ដុំយើងទុកញាត់ចូលវិញណាចាយើងបេះវាយកទៅសាច់មកឥឡូវហ្នឹងយើងបេះវាហើយយើងត្រូវការយកវាទៅលាងសម្អាតទៀតវាក្តៅពេកមិញនេះគឺខ្ញុំយកវាទៅលាងមកទឹកដែរយើងលាងវាអញ្ចឹងឲ្យវាចុះត្រជាក់បន្តិចយើងឆាប់បានបេះវាយកមកធ្វើម្ហូបញ៉ាំសម្រាប់បងប្អូនខ្លះគាត់ចង់ញ៉ាំខ្យងធំគាត់ទិញអាធំមកក៏បានប៉ុន្តែវាមិនដែរក្នុងឆ្នាំងធំពេកទេបងប្អូនអញ្ចឹងខ្ញុំទិញខ្យងស្រែវារៀងទូចសាច់វាក៏ណែនល្អដែរសាច់ខ្យងស្រែយើងនេះសាច់ល្អបងប្អូននេះសិតតែសាច់ហ្មងណាវ៉ាវនេះមកទាំងអស់ពោះខបវានេះអាចវាយ៉ាងយើងអត់យកទេកមួនយើងយកនេះអានេះយើងចោលបន្ទាប់ពីយើងបេះវាយកសាច់ហើយឥឡូវនេះគឺយើងយកវាមកលាងសម្អាតមកទឹកទៀតឃើញយ៉ាងកំថាតិចបងប្អូនញាត់ជាមួយសាច់ត្រីឆ្លាតយើងទៀតមកនៅសល់ទៀតឥឡូវនេះយើងចាប់ដើមកច្រាមយើងយូរច្រាមហ្នឹងបងប្អូនចិញ្ច្រាមអត់ស្រួលខ្ទៀតហ្មងអញ្ចឹងយើងចិញ្ច្រាមវាម្ដងតិចឥឡូវខ្ញុំហាន់វាឲ្យល្អតិចសិនចាំយើងចិញ្ច្រាមតែយើងអត់ហាន់បែបនេះទេចិញ្ច្រាមទៅវាខ្ទៀតហ្មងអស់សាច់ញ៉ាំលីងអញ្ចឹងខ្ញុំហាន់អាក្បាលវាហ្នឹងឲ្យវាស្ដើងម៉មដែលយើងអាចនឹងច្រាមបានសិនយើងត្រូវប្រើពេលកច្រាមវាឲ្យរៀងម៉ត់បន្តិចចាបងប្អូនតែបើយើងចង់ញ៉ាំវារៀងឈប់ដុំយើងដាក់ទាំងដុំហ្នឹងទៅខ្ញុំគ្រាន់តែកច្រាមឲ្យវាមើលទៅថាសាច់វារៀងម៉ត់ល្មមហើយវាស្មើគ្នាគឺខ្ញុំយកមកច្របាច់លាយគ្រឿងជាមួយសាច់ត្រីយើងហើយអូខេយើងចាប់ផ្ដើមលាយគ្រឿងហើយបងប្អូននេះសាច់ខ្យងដែលខ្ញុំកច្រាមហើយគឺម៉ត់ល្មមមិនសូវម៉ត់ខ្លាំងទេប៉ុន្តែយើងអាចយកជាការបានបន្ទាប់មកទៀតគឺយើងដាក់ប្រហិតត្រីឆ្លាតដាក់ចូលគ្នាចាហើយខ្ញុំដាក់ប៊ីចេងចូលខ្ញុំដាក់អំបិលចូលបន្តិចហើយខ្ញុំដាក់ស្ករសបន្តិចហើយខ្ញុំក៏បន្ថែមប្រេងខ្យងចូលបន្តិចផងដែរប្រេងខ្យងនេះប្រហែលជា7-2 ស្លាបព្រាបាយយើងច្បល់វាចូលគ្នាឲ្យសព្វមកទាំងគ្រឿងទាំងសាច់ខ្យងនិងសាច់ត្រីយើងដាក់ច្បល់ចូលគ្នាហ្មងបងប្អូនច្បាច់បាច់ហ្នឹងហើយសាច់ខ្យងហើយសាច់ត្រីឆ្លាតខ្ញុំបានរួចរាល់ហើយបងប្អូនចាច្បល់ឲ្យចូលគ្នាបែបនេះហើយយើងមានថែមគ្រឿងតិចឲ្យវាមានជាតិណាឥឡូវនេះវគ្គយើងចាប់ផ្ដើមដួសញាត់ជាមួយនឹងសាច់ខ្យងយើងវិញចាខ្ញុំដួសដុំបែបនេះខ្ញុំកេតវាចបេតវាចូលក្នុងនឹងមក
mà cho vi châu chở pe chứ bông ôn phần năng tới dương sủa chạ vi do chanh nhá hai pe để vi ở chân tới vi rịt hai vi ai liên sát chanh mau mặn tích bông ôn đai xạ nhằm sụp tròn nữa sụp tròn mẹ nhâm trâu chặt á chẳng hạn như đó bông ôn nhằm tới miền cầm làng mỏ hai sát tròn dương cho mồi nó thấy chla á vì châu kia tới sạch đằng swat chẳng hạn miền tên du ban thuê nhằm mà đòn đai đang bông ôn nhưng đã khăn châu vừa mà hốp xẹp là khiêng mà ra ngày ní ở cái đau pe thật ở lối khiêngแต่แจกละอหมอស្រស់ស្រាយទៀតហ្នឹងណាយើងញ៉ាំស៊ុបពេលមេក្តៅក៏ញ៉ាំមកឆ្ងាញ់ដែរយើងញ៉ាំពេលមេឃ្លៀងវាជាក់យ៉ាឆ្ងាញ់បានទឹកធម្មជាតិហើយចាំអីទៀតគ្រឿងយើងឡើងឈ្ងុយហើយខ្ញុំដាក់ម្ទេសក្រហមចូលខ្ញុំដាក់សាតេចូលសាតេគឺខ្ញុំដាក់ប្រហែលជាមួយចព្រាកន្លះបើបងប្អូនចូលចិត្តក្លិនវាដិតខ្លាំងដាក់ច្រើនតិចក៏អីទេឡើងឈ្ងុយបន្តិចហើយស្ងួតបន្តិចហើយចាំយើងដាក់ស្ករសប៊ីចេងទឹកត្រីទឹកស៊ុបចូលស្ករសប៊ីចេងអំបិលខ្ញុំដាក់ចូលជាមួយគ្នាបន្ទាប់មកទៀតខ្ញុំដាក់ទឹកត្រីចូលឥឡូវយើងចាក់ទឹកចូលទឹកខ្ញុំប្រើតែកន្លះឆ្នាំងទេដោយសារស៊ុបយើងអត់សូវច្រើនដែរដាក់ទឹកខ្យងទៅវាពេញដែរពេញហ្នឹងហ្មងឥឡូវខ្ញុំគ្របទឹកវាពុះសិនបន្ទាប់ពេលវាពុះហើយបានយើងចាប់ផ្ដើមដាក់ខ្យងចូលទឹកស៊ុបយើងបានពុះហើយខ្ញុំចាក់ខ្យងចូលពេលដែលខ្ញុំចាក់ខ្យងចូលនេះគឺយើងទុកមកពុះធំទៀតបានយើងស្រង់យកមកញ៉ាំបានហើយយើងបង់បន្លែញ៉ាំបានបងប្អូនវ៉ាវស៊ុបយើងបានពុះឆ្អិនល្អហើយខ្ញុំចាប់ផ្ដើមដួសដាក់កូនឆ្នាំងយកមកញ៉ាំនៅខាងក្រៅបងប្អូនអាហ្នឹងយើងតម្រូវញ៉ាំនៅលើចក្រានហ្គាសក្តៅបង់បន្លែចូលណាយើងដួសមកល្មមញ៉ាំណាបើយើងយកមកទាំងអស់នឹងញ៉ាំតែឯងអត់អស់ទេអញ្ចឹងយើងដួសមកល្មមញ៉ាំមកនេះទឹកស៊ុបដែលយើងធ្វើហើយបើមានគ្នាច្រើនយើងលើកមកទាំងអស់ញ៉ាំទាំងអស់គ្នាយើងចង់បន្ថែមសាច់គោបន្ថែមអីតាមចំណង់ចំណូលចិត្តយើងទៀតយើងយកមកដាក់លើចក្រានហ្គាសបែបនេះហើយខ្ញុំថែមប្រហិតគោចូលខ្ញុំថែមប្រហិតគោចូលបន្តិចហើយនេះគឺសាច់ខ្យងយើងគឺបានឆ្អិនល្អហើយបងប្អូននេះចាយើងមកងាស់យូរដែរហើយយើងចាប់ផ្ដើមបង់បន្លែចូលថែមផ្សិតម្ជុលមកកាន់តែឆ្ងាញ់មកទុកឲ្យពុះសិនចាំយើងស្រង់បន្លែញ៉ាំអូយឈ្ងុយមែនតើហ្មងណាបងប្អូនពងមេជាហើយថ្ងៃនេះធ្វើម្ហូបទាំងព្រឹកតែម៉ោង 2:10 មិនឆ្អិននេះហើយអញ្ចឹងទៅឃ្លានហ្មងបានទឹកស៊ុបឲ្យមេតិចចេះទៀតត្រូវខ្ញុំក៏ត្រូវបង់ម្សៅដែរចាព្រោះខ្ញុំអត់ញ៉ាំបាយទេស៊ុបបានតែម្សៅហើយនឹងមីបងប្អូនដាក់ទៅត្រូវគ្នាហ្មងទឹកស៊ុបអីក៏ដោយបើខ្ញុំចូលចិត្តដាក់មីដាក់មីសួរញ៉ាំជាមួយបាយឯងតំណងមែនតើបងប្អូនណាពងឃ្លានវ៉ាវថ្ងៃនេះស្រស់ស្រាយមែនតើបងប្អូនហើយបានញ៉ាំទឹកស៊ុបពេលមេឃត្រជាក់លលឹមព្រិចទៀតមិញភ្លៀងមករ៉ាវខ្លាំងដៅម្ដងឃើញតែខ្ញុំញ៉ាំតែឯងយូរដល់កូនម្ដងដោយសារពួកគាត់អត់សូវចង់ចូលកាមេរ៉ាឯងចាថ្ងៃនេះគេឃើញស៊ុបខ្យងឥឡូវរត់កាន់ចានមកឲ្យមកញ៉ាំជុំគ្នាសូមភ្លក់មួយម៉ាត់ពីរម៉ាត់ហើយចាំរៀបរាប់ប្រាប់បងប្អូនថាវាមានរសជាតិបែបណាឆ្ងាញ់បែបណាឆ្ងាញ់មែនតើពងតែអត់សូវមានកម្លាំងដាក់ទៅត្រូវហ្មងនេះទឹកស៊ុបយើងណាគឺវារៀងក្លិន
សាតេតិចតិចក្លិនគ្រឿងហើយវាឈ្ងុយជាមួយសាច់ត្រីសាច់ខ្យងបុករួមចូលគ្នាមកវាឆ្ងាញ់បងប្អូនហើយយើងមកជ្រលក់ជាមួយនឹងទឹកតាហ៊ូយើងកាន់តែត្រូវគ្នាបន្លែទុនទុនក្តៅក្តៅហ៎មកនេះចាំកោនេះខ្យងហើយនឹងត្រីឆ្លាតយើងឈ្ងុយសាច់ខ្យងហើយសាច់ត្រីឆ្លាតនឹងទៀតញ៉ាំទៅឡើងល្មួតស្អិតហើយសាច់ខ្យងយើងឈប់ឆ្ងាញ់មែនតើមិនចាក់ទៀតញ៉ាំនេះហ្នឹងក៏សាច់ខ្យងតែប៉ិតទៅបើយើងមិនបាច់ដាក់សបកខ្យងអញ្ចឹងយើងលាយគ្រឿងហើយយើងគ្រាន់តែសូនវាដូចប្រហិតអញ្ចឹងណាមូលឬក៏តប៉ាតអីយើងបង់ក្នុងទឹកស៊ុបមកប៉ុន្តែយើងឲ្យចង់ដឹងថានេះជាស៊ុបខ្យងយើងយកសបកខ្យងមកដាក់សាច់ក្នុងនឹងវិញសាច់ខ្យងហ្នឹងក៏ឆ្ងាញ់ទៀតអរគុណបងប្អូនដែលបានតាមដានវីដេអូនេះខ្ញុំចាកុំភ្លេចធ្វើស៊ុបខ្យងញ៉ាំមកបងប្អូនឆ្ងាញ់ហើយញ៉ាំទៅមានកម្លាំងមានជាតិមែនតើចា